ស្បែកជើងខ្លះមើលពីសម្បកក្រៅស្រស់ស្អាតតែពេលពាក់វាទៅធ្វើឲ្យយើងឈឺនាងប្រៀបដូចជាស្បែកជើងស្អាតមកគូអញ្ចឹងកាន់តែពាក់កាន់តែឈឺតែបើរៀនដកចិត្តបាននឹងមិនឈឺចាប់តែបើកាន់តែជោគគីកាន់តែឈឺខ្លាំងមានតែអ្នកដែលស្នេហ៍គេម្នាក់ឯងដូចខ្ញុំទើបយល់អារម្មណ៍មួយនេះថាវាពិបាកប៉ុណ្ណាព្រោះមិនអាចបង្ខំគេឲ្យស្រឡាញ់ហើយធ្វើតាមនៅអ្វីដែលយើងត្រូវការគឺមានតែស្រឡាញ់គេទាំងឈឺផ្សាខូចចិត្តរងទឹកនេត្រាម្នាក់ឯងគេមិនខ្វល់ទេពេលចង់ជួបគេម្ដងម្ដងពីបាខ្លាំងណាតើតែមានហេតុផលច្បាស់ទើបអាចជួបអាចក្បែរគេព្រោះយើងមិនមែនជាមនុស្សប្រសើរខាងដែលគេប្រាថ្នាចង់នៅក្បែរនោះទេគេមិនដែលចាប់អារម្មណ៍នឹងយើងទេតើបន្តស្រឡាញ់គេតើម្នាក់ឯងដើម្បីសួរខ្លួនឯងតើហោ